សូមបង្កើនការប្រុងប្រយ័ត្នផងពិសេសពលកករខ្មែរនៅទឹកដីជប៉ុននៅពេលមុននេះជប៉ុនបញ្ជាឲ្យចម្ល ih ប្រជាពលរដ្ឋ72លាននាក់ចាក់ចិញ្ចជាបន្ទាន់ខណៈព្យុះទីហ្វុងណានម៉ាដល់កាន់តែខិតជិតមកដល់ហើយសវាកុមព្រមឹកវិលមកកាន់ន ীতি បរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standarda បើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូថ្មីៗរបស់ admin standard នោះសូមកុំភ្លេចចុច like ជាវឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងឆានែលមនុស្សជិត2លានអ្នកនៅប្រជុំកោះ Qiusu នៃប្រទេសជប៉ុន phía ខ <laughs> ាងត្បូងត្រូវបានបញ្ជាឲ្យចំលះចាញ់ដោយសារតៃព្យុះ Typhoon ដ៏មានអធិពលបំផុតមួយនៅលើពិភពលោក นานมาดอลកាន់តែខាត់ចិត្តទៅតំបន់មួយនេះហើយមន្ត្រីរដ្ឋាភិបាលក្នុងតំបន់ទូតទាំងប្រទេសជប៉ុនបានចេញប័ណ្ណបញ្ជានេះនៅពេលកណ្ដាលអាទិត្យថ្ងៃសៅឈានចូលថ្ងៃអាទិត្យដល់ហើយបានបញ្ជូនព័ត៌មានថ្មីថ្មីទៅកាន់បੰដាប្រព័ន្ធសុខស្អាតទាំងអស់នៅក្នុងប្រទេសជប៉ុនស្របពេលជាមួយគ្នានោះការព្រមានគ្រោះមហន្តរាយបាទ អកមរ៉ាត់គពួរបំផុតនៅក្នុងប្រទេសជប៉ុនត្រូវបានចាញ់សម្រាប់មនុស្ស14000យ៉េនក្នុងចំណោម5បា2500គ្រួសារនៅទីក្រុងនីសីបានុមោនៃខេត្តកាអាកូស៊ីម៉ាមនុស្សប្រហែល1.962000យ៉េនក្នុងគ្រួសារជាង 9565000ត្រូវបានបញ្ជាឲ្យចំលេះចាញ់ពីទីក្រុងនេះនេះដូចជាបាទទីក្រុងកាគូស៊ីម៉ាម៉ាយ៉ាកាបាទអាសាគិនិងអាម៉ាគូសាជាដើមត្រូវតៃចំលេះចាញ់ជាបន្តយោងតាមប្រភពពី NHK អញ្ចឹងបងប្អូនបាទមនុស្ស72លាននាក់ត្រូវបានចំលេះចាញ់ជាបន្ត ន <laughs> ៅព្រៃមុនណាបាទចំលាចាញ់ពីជាបន្ទន់នៅតំបន់បាទកាកូអ៊ីម៉ានៅព្រៃមុតមីយ៉ាអាសាគីនិងអាម៉ាគូសានៅព្រៃមុតគឺត្រូវចំលាចាញ់ហើយអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលទៅធ្វើការបាទបង្កប់ការងារនៅជប៉ុនបាទសូមបង្កើនការប្រុងប្រយ័ត្នផងនៅព្រៃមុតបាទមកទៀតហើយបាទមកទៀតហើយសារនេះគឺត្រង់ធ្ងន់ហ៎ អកខ្ចូលបောက်ក្នុងល្បឿន270គីឡូម៉ែត្រក្នុងមួយម៉ោងអញ្ចឹងគឺលឿនលឿនខ្លាំងមែនទែនតែម្ដងបាទ270គីឡូម៉ែត្រក្នុងមួយម៉ោងអញ្ចឹងគឺលឿនណាយើងបើកម៉ូតូយើងដងស្រាយើងបើកល្បឿន370 80យើងថាលឿនវាអញ្ចឹងបាទ100អីបាទលំပတ်ៗៗៗចុះទៅរំ270គីឡូម៉ែត្រក្នុងមួយម៉ោងតើវាលឿនដល់កម្រិតណាណាប្រហែលមិនបានវាលឿនដល់កម្រិតណាអញ្ចឹងដើមឈើលំអងៗអត់នៅទេបាប់ផ្ទះលំអងៗក៏មិននៅដែរបើង ទីអស់ហើយប្រិមတ်បាក់តិចទីអស់ហើយអញ្ចឹងបងប្អូនទាំងគ្នាតេតតងបានតំណឹងអដ្ឋបណ្ឌិតបរមារមីនបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឹះលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសឃើញថាមួយរយៈពេលចុងក្រោយនេះជប៉ុនក៏រងគ្រោះខ្លាំងខ្លាដែរបានពីគ្រោះទឹកជំនន់ភឹសបាទក៏ដូចជាការបាក់ដីផ្សេងផ្សេង ឃើញថាជប៉ុនក៏រងគ្រោះមិនធម្មតាដែរណាប្រិយមិត្តទាំងអស់គ្នាបាទមិនធម្មតាដែរអញ្ចឹងបងប្អូនបើសិនជាលើកទៅបាទខុសឆ្គងដោយប្រការណាមួយក៏សំខាន់តែអភ័យទោសជាចុងក្រោយសូមជម្រាបលា